ឹងឥឡូវធ្វើអីនេះបានយកអីវ៉ាន់ខ្ញុំយឺតមែនមានអីហ៎មានអីអ្នកដឹកអីវ៉ាន់ហ្នឹងហ៎បងម៉ែម៉ែម៉ែអូមិញអាទូចតាម៉ែទូចអ្នកជំងឺរបស់បងគាត់កើតជំងឺភ្លេចភ្លាំងហើយគ្មាននរណាមើលថែទាំគាត់ក្រៅពេលទូចទេហើយជាហេតុផលដែលគាត់យកម៉ែគាត់មកដឹកអីវ៉ាន់តាមដែរហើយអាទូចធ្លាប់ប្រាប់បងថាស្រីម្នាក់ដែលធ្លាប់តែជួយចិត្តញញឹមដឹកកូនដើរលេងសบายចិត្តពេលកូនបានញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់តែបង្រៀនរៀនបដាកូនគ្រប់ពេលតែឥឡូវម៉ែចាស់ហើយម៉ែគឺជាអ្នកដោះជីវិតហើយខ្ញុំមិនអាចទុកគាត់ចោលបានអត់កូន